You're listening to Radio Free Asia. The following program is in Khmer. นี่คือการวิทย์สายวิทยุอาซีเซรัยนี่คือการวิทย์สายระบบวิทยุอาซีเซรัยเชื่อภาษาขมายวิทยุอาซีเซรัยส่งสวากุมลูกนันยังแตงอ๋อปีรัฐเทนีวอชิงตันในสหรัฐอเมริกาบาทประธานีวอชิงตันกัญญาตินสักการยาส่งเชิญสุลงในกัญญาแตงอ๋อจิตติมิตรัยขจมาส่งจุนการวิทย์สายสำหรับประเทศอังกฤษระบบการขายบอกชนะท้อปัญญาสักปุษสักไกรปีปอนปรามไรฮอสปรัมปีเรื่องในไทยตีมาภายใบคายเมกราคฤษากรายปีปอนมาภายบุญบาทจิตมนิสมจิโลหนึ่งกัญญาสนับปอดมีนประจำทั้งไงดันมีนมิตรกาโดยต่อตือประสงสนาอัยสาธารณชนตะเลงวัดปะน้ำในจิตปรมด้านเวียดนามอัยบานจานกรมกรุษาหนึ่งสหจิบในไทยจุ่มริ้งอารถาพิบาลและรถคิดตะกอสำหรับหลวงเชี่ยววิจีดัลอ้อมันลายเปลระยะเปลมภัยชนะมกหายเมธีวิทาสลาอุทโธพนมเป็นดำตอลซากรามปรันเตโตหลบไทยสิทธานับประมัยคล้ายคือจีรึงอายะดิทอจนเพียกลวนหนึ่งปลกอขมายปีปอนเนี่ยเตรียมทเวปาตกรรมประชังในวัดมิลล์ฮอนมานัยในประเทศไทยด้วยคายกรอยรุ่งหนึ่งปอนมีนสำคัญสำคัญมวยจนเตียดบาทลูริงจติมิตรัยเจมันตอร์ตินิกชมาตินสักริยาสมจุนปรมินปุษดาประซองในวัดปะนามสนาอัยประเชียปรตะเลยหนึ่งอปธรรมทาวิกาบานจานขณะประซองกงในวัดจอบประดานกัมพูชีเวียดนามมวยนี้ก็ป้องตาประชมหนึ่งกาควาคาดจองหันสกามจนมาภัยใบดอลาเลือกลางทากาอปธรรมประซองกงในวัดปะนามเหมือนร่ำไรจิกาเลือกกัมพูประปรศาสนาปนเตใต้ก็จิกาบันดาดอมกะเตะประเชียปรวัตอาเจ้ปรุยบรัมปีปัญหาบรณาเพียบตึกใดไทม์เจ็ดพองบาทสมโลนี้สับสิกไดริกาบาลงมินรัตอัมพีรนิโดยต่อเติร์ประสงในวัดปะนามขนมครองสมเปปูนแคดกันดาลเอาดังทาได้สามันเมนปิจิปุรัตอุปถัมนึ่งตื่นกับสารวัดในจราโดยมนประสงเจ็ดสายสับอังได้กำปองศักดิ์สารวัดนี้มันเมนจังหันกรุบกร้อนนุตีประชักอธิการวัดแคมระริชิกรามหาวัดปะน้ำประปิโคยังเลงมีนเทระในการประปิชัวสีสไรธาประสังกงในวัดปะน้ำมันมีนจังหันกรุบกร้อนหนุลาวยกรอยปีบรรจบระดับกัฒนาตีนกาลปิคายวิจกาประอังสนาอ้อยปุตบรสัตย์แต่งขนมนังกราปเตเตลิงกมสารหนึ่งอุปธรรมวัดปะน้ำอ้อยบ้านจราลังเวงประวัติในพรมแดนกัมพูชีเวียดนามมวยนี้มันมีปุตบรสัตย์จำนวนจึงวัดจราหนุลาวสำคัญปุตบรสัตย์ยืนนั้นอ้อยมาสรุปทัวร์ลงไปช่วยเลือกนำคมนำกลางประซองกับโดยเชียร์ยึดจิตตกดะสิงหันบันโจนในจังเตอร์การสักหันในวงมาปีวัดในจังนั้นในขนมวัดปะน้ำเตอร์ก็เรียนในนามมวยมาดำไปเฟื่องบาไปยืนนั้นก่อนทาวีดักง่ายปีปุตบอสัตต์แต่ปนังเข้าปีวัดเตยเตียนได้ตายแต่มีนปุตบอสัตต์จำนวนจึงวัดรุ่นในจุ่มเวงวัดปะนามมีนตายพระเจ้าชนชีวิตเวียดนามรุ่นในจุ่มเวงแต่ปนอหาวชนชีวิตเวียดนามแต่หนูมันใส่โจทย์ตัวเฟอร์บอลในวัดปะนามลาววิชัวซีสไรมันอาจจะต้องแนะนำเปียกกระซุ้งธรรมการศาสนาลูกเซนโซมันีดำใบสมกับบอสระจุ่มเวงหรือนี้บานลายเต้นในทั้งไอตีมาภายปีไขมักราจุ่มเวรนี้สกามาจนเกิดปรมเปลียงสันตะเพียบตีกรงปารีมาเผยใบตลาลูกสรุนสรนเมียนภาษาทาโดยซาไตมันเมียนโปรดขมายรู้ในจุ่มเวงวัดปะนามโดยชนะหายวัดเมียนเปรียสังกงในวัดปะนามดาตูในตีสำคัญปีอย่างตีมุ้ยลูกทาบังฮันเอาเคยอมปีอัตสัญญาในศาสนาระบบกัมพูชีหนึ่งตีปีคือกาปีบรณะเพียบตะใดขมายปีประเทศเวียดนามลูมันต่อทาเนเปโปรดตะเลงกำซานในวัดปะนามปุกิมันตรำตายอาจอุปถัมภ์ประสงค์ได้สกัดกงในวัดดัชรยาลขบายพรมด้านปนเตแต่ก็อาจอ่อยปุรัตจับประดามพรุ่ยบรมอัมพีปัญหาโบราณเพียบตะใดจมวยประเทศเวียดนามตามพรมด้านในสังกัดประเทศพองได้บริยาจงกายนี่คือสื่อแต่ขมายในเรือปีหกลูกมันเอาเปื่อจำปูวัดบ้านน้ำให้หนึ่งตึกในปูบ้านน้ำในประเทศไทยบอกให้กันมาเลยจังนี่คือเชียร์เรื่องในขมายในสกอตทงก็ได้ขมายในเรือปีหกลูกได้ถ้าแต่อุตส่าห์มกเล่นในที่นี้บอกมาโดยเฉพาะคือออกตั้งในการบัดบองตึกในบอกยืมในเชียร์ตึกในบรมโบราณไปโดยเฉพาะสาบอง
សកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលើកឡើងថាប្រជាពលរដ្ឋគ្រប់និន្នាការគួរតែលេងកំសាន្តនិងឧបត្ថម្ភព្រះសង្ឃនៅវត្តប៉ាណាមឲ្យមានចង្ហាន់គ្រប់គ្រាន់ដើម្បីឲ្យវត្តនៅព្រំដែនកម្ពុជាវៀតណាមមួយនេះទាក់ទាញព្រះសង្ឃកាន់តែច្រើនទៅគង់នៅលោកបន្តថានៅពេលប្រជាពលរដ្ឋទៅដល់វត្តប៉ាណាមហើយពួកគេក៏នឹងក្លាយជាសាក្សីប្រវត្តិសាស្ត្រតាមរយៈការឃើញដោយផ្ទាល់ភ្នែកនៅការតាំងទីលំនៅរបស់ជនជាតិវៀតណាមនៅជុំវិញវត្តនេះខ្ញុំបានមេរិត Visual Z ស្រីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីស្ត្រីខ្មែរជាច្រើនអ្នកនៅតែរងគ្រោះដោយអំពើជួញដូរទៅប្រទេសចិនស្ត្រីរងគ្រោះមួយចំនួនបានរួចខ្លួនវិលមកកាន់ទឹកដីកំណើតវិញប៉ុន្តែភាគច្រើននៃស្ត្រីទាំងនោះមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរនិងបាក់ស្បាតដោយសាររងទារុណកម្មអំពើហិង្សាទាំងផ្លូវកាយនិងផ្លូវចិត្តពីគ្រួសារចិនមួយចំនួនតើត្រូវធ្វើបែបណាដើម្បីកុំឲ្យស្ត្រីជួបរឿងត្រូវគេបោកនិងជួញដូរព្រមទាំងរងអំពើហិង្សាបែបនេះក្នុងករណីស្ត្រីជួបរឿងបែបនេះតើអាចជួយសង្គ្រោះតាមរបៀបណាចំណែកលោកអ្នកនាងវិញគួរជួយបែបណាដែរនៅពេលដែលដឹងថាមានស្ត្រីខ្មែរណាម្នាក់កំពុងរងគ្រោះនៅក្នុងប្រទេសចិនក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារនេះលោកអ្នកនាងនឹងបានស្ដាប់កិច្ចពិភាក្សាអំពីរឿងនេះដែលមានការចូលរួមពីស្ត្រីរងគ្រោះនិងអ្នកធ្វើការងារជួយសង្គ្រោះស្ត្រីរងគ្រោះដោយអំពើជួញដូរទៅប្រទេសចិនលោកអ្នកនាងអាចបញ្ចេញមតិយោបល់ឬសួរសំណួរដោយដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងប្រអប់ comment នៃការផ្សាយរបស់វិទ្យុអាស៊ីសេរីចានៅលើ Facebook YouTube និង Telegram ចាក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកអ្នកនាងវិញចាសូមអរគុណលោកនាងទីមិត្តរីនៅថ្ងៃទី23មករាសមាជិកគ្រួសារសង្គមស៊ីវិលនិងសហជីពការងារនិងអ្នកនយោបាយនៅក្រៅរដ្ឋាភិបាលប្រមូលផ្ដុំគ្នានៅទីកន្លែងតម្កល់រូបសំណាកលោកជាវិជានៅរាជធានីភ្នំពេញដើម្បីប្រារព្ធពិធីរំលឹកខួប20ឆ្នាំនៃការសម្លាប់អតីតប្រធានសហជីពស្រីកម្មករនៃព្រះរាជាណាចក្រកម្ពុជាពួកគេអំពាវនាវរួមទាំងដាក់ញត្តិទៅលោកហ៊ុនម៉ាណែតឲ្យរកយុត្តិធម៌ជូនលោកជាវិជាបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាខណ្ឌលក្ខណាអំពីរឿងនេះដូចតទៅក្រមគ្រួសារសង្គមស៊ីវិលសហជីពជាតិនិងអន្តរជាតិគណៈបកក្រៅរដ្ឋាភិបាលនិងសហគមន៍អន្តរជាតិនៅតែទាមទារឲ្យរដ្ឋាភិបាលកម្ពុជារកយុត្តិធម៌ជូនអតីតប្រធានសហជីពសេរីកម្មករលោកជាវិជាដែលត្រូវខ្មានកំភ្លើងបាញ់សម្លាប់កាលពី20ឆ្នាំមុនដោយថាការទាមទាររកយុត្តិធម៌មិនចាប់ទេបើមិនបានយុត្តិធម៌នោះសហការីនិងជាមិត្តភ័ក្ដិជិតស្និទ្ធរបស់លោកជាវិជាគឺលោករងឈុនថ្លែងថានៅពេលកម្មករខ្មែរកំពុងប្រឈមបញ្ហាដោយសពថ្ងៃលោកនឹកដល់ពលិកម្មដ៏ធំធេងរបស់លោកជាវិជាដែលបានការពារសិទ្ធិនិងផលប្រយោជន៍កម្មករកាលពីគាត់នៅមានជីវិត20ឆ្នាំហើយក៏ដោយក៏យើងនៅតែបន្តវែកមុខរកឃាតករពិតនឹងអ្នកនៅក្រៅខ្នងឃាតករយកមកផ្ដំទាទោសទៅតាមផ្លូវច្បាប់ប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌបានលើកសំណួរថាតើយុត្តិធម៌នៅឯណាសម្រាប់លោកជាវិជាក្នុងប្រទេសសន្តិភាពសូមផ្ដល់យុត្តិធម៌ឲ្យជនរងគ្រោះជាពិសេសឪពុកម្ដាយបងប្អូនសាច់ញាតិគ្រួសារប្រពន្ធកូនរបស់លោកជាវិជាចា៎យើងរងចាំយុត្តិធម៌ជាច្រើនឆ្នាំហើយខាត់អីបានសំឡឹកមេដឹកនាំរបស់យើងដែលជាមេដឹកនាំកម្រូលដែលជាមេដឹកនាំនៅក្នុងការការពារសិទ្ធិប្រជាជនជូនបងប្អូនកម្មករយុត្តិធម៌បងប្រុសលោកជាវិជាគឺលោកជាមូនីលើកឡើងថាក្រុមគ្រួសារសង្គមស៊ីវិលនិងសហជីពនៅតែតន្ទឹងរង់ចាំយុត្តិធម៌និងចង់ឃើញសមត្ថកិច្ចចាប់ខ្លួនខ្មាន់កំភ្លើងនិងអ្នកនៅពីក្រោយខ្នងនៃអំពើឃាតកម្មសម្លាប់លោកជាវិជាបន្ទាប់ពីឃាតកម្មនេះបានកើតឡើងរយៈពេល20ឆ្នាំសម្រាប់ថ្ងៃនេះជាសារមួយផ្ញើជូនទៅរដ្ឋាភិបាលកម្ពុជាថា20ឆ្នាំហើយគួរតែស្វែងរកចិត្តករនិងអ្នកនៅក្រៅខ្នងមិនបាច់បាត់បាំងទេសាកសួរគ្រប់គ្រាន់ក្នុងការបង្ហាញដល់រដ្ឋាភិបាលតើរដ្ឋាភិបាលមានឆន្ទៈនិងបំណងចាប់ចិត្តករដែរឬទេ
យុវតីរៀមស្រីពេជ្ររតនាដែលចូលរួមក្នុងពិធីរំលឹកខួបបាននិយាយពីតម្លៃលោកជាវិជាថាគឺជាបញ្ញជនដែលមិនសំងំសុខនិងប្រើចំណេះជួយកម្មករងាយរងគ្រោះហេតុនេះការរកយុត្តិធម៌ជូនលោកជាការចាំបាច់ណាស់ពួកយើងចង់បានយុត្តិធម៌យុត្តិធម៌សម្រាប់លោកពូជាវិជាគឺមិនមែនបានតែសម្រាប់លោកពូជាវិជាតែមួយទេនៅក្នុងសង្គមយើងប្រសិនបើរកគិតកោពិតនៃលោកពូជាវិជាឃើញនោះនឹងធ្វើឲ្យសង្គមលុបបំបាត់នៅភាពអយុត្តិធម៌ហើយនឹងកាត់ឡើងយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋទូទៅនឹងជាជាក់លើប្រព័ន្ធតុលាការរីឯអតីតសហការីសកម្មរបស់លោកជាវិជាតាំងពីនៅយុវជនវ័យក្មេងគឺលោកប៉ៅស៊ីណាលើកឡើងថាលោកនៅតែចងចាំពីវីរភាពរបស់លោកជាវិជាដែលជាធនធានមនុស្សដ៏សំខាន់របស់ជាតិដូច្នេះអញ្ញាធររដ្ឋគួរណាស់តែបង្ហាញចេតនាពិតក្នុងការរកយុត្តិធម៌ជូនវីរជនកម្មកររូបនេះនិងជនរងគ្រោះផ្សេងៗទៀតពួកយើងទាំងអស់គ្នាចង់ឃើញយុត្តិធម៌កើតមានពិតទៅដល់ជនរងគ្រោះមិនមែនតែលោកជាវិជាទេយើងឃើញមានតំណាងសហជីពច្រើនទៀតដែលត្រូវបានស្លាប់ដែលត្រូវបានទទួលរងនូវភាពអយុត្តិធម៌ពីសំណាក់ភាគីដែលមានអំណាចភាគីដែលមានលុយប្តឹងចោតប្រកាន់ដូច្នេះហើយយើងទាំងអស់គ្នាដែលជាអ្នកធ្វើការតស៊ូមតិផ្នែកសិទ្ធិការងារយើងចង់ឃើញឲ្យមានការគោរពសិទ្ធិការងារដែលធានាដោយច្បាប់ប្រធានគណៈកម្មាធិការគ្រប់គ្រងការងាររបស់មជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកថាសង្ត្រាល់លោកខុនថារ៉ូលើកឡើងថាបើមិនរកយុត្តិធម៌ជូនលោកជាវិជានិងជនរងគ្រោះជាច្រើនទៀតទេជាការបង្ហាញនៅវប្បធម៌នីតិធម៌ឬវប្បធម៌រុទោសដែលធ្វើឲ្យមានការរំលោភសិទ្ធិមនុស្សនិងសិទ្ធិការងារហើយកត្តានេះគឺជាឧបសគ្គក្នុងដំណើរការអនុវត្តគោលការណ៍ប្រជាធិបតេយ្យធ្វើឲ្យគំណែទម្រង់នីតិរដ្ឋត្រូវបរាជ័យនិងប៉ះពាល់ដល់ការអភិវឌ្ឍប្រទេសកម្ពុជាខ្ញុំគិតថាដើម្បីកសាងនៅចំណុចទុកចិត្តពីប្រជាពលរដ្ឋពីមហាជននៅក្នុងប្រទេសកម្ពុជាអ្វីដែលរាជរដ្ឋាភិបាលគួរតែគិតធ្វើគឺដោះស្រាយនៅបញ្ហានិទានភាពនេះដូចជាករណីចិត្តកម្មលើលោកជីវវិជាករណីចិត្តកម្មលើលោកជុំពិធីករណីចិត្តកម្មទៅលើលោកមណ្ឌិតកែមលីករណីចិត្តកម្មទៅលើអ្នកសារព័ត៌មានប្រធានសហភាពការងារកម្ពុជាលោកអធននិយាយថាការទាមទារយុត្តិធម៌សម្រាប់លោកជីវវិជាមិនត្រឹមតែជាសំឡេងអំពាវនាវរបស់ប្រជាពលរដ្ឋខ្មែរនិងគ្រួសារលោកជីវវិជាទេប៉ុន្តែក៏មានសហគមន៍អន្តរជាតិដែរលោកថារដ្ឋាភិបាលថ្មីគួរអនុវត្តឲ្យបានប្រសើរឡើងនៅគោលការណ៍យុត្តិធម៌និងធានាការគោរពសេរីភាពប្រជាធិបតេយ្យតាមរដ្ឋធម្មនុញ្ញដូចជាសិទ្ធិមនុស្សសិទ្ធិការងារនិងសិទ្ធិនយោបាយជាដើមដែលជាការទាមទារដោយសហភាពអឺរ៉ុបនិងអង្គការអន្តរជាតិខាងការងារ ILO ដើម្បីបានផលប្រយោជន៍ពីសហគមន៍អន្តរជាតិហើយបន្តពេលនេះអ្វីដែលយើងដឹងអង្គការ ILO គឺបានបន្តឲ្យរដ្ឋាភិបាលពិនិត្យមើលដើម្បីស្វែងរកទិដ្ឋភាពទៀតចំពោះអ្នកដែលមិនបិទត្រូវព្រមិចដោះស្រាយអ្នកហ្នឹងឲ្យមានសេរីភាពហើយបន្តមកបន្តទៅរកទិដ្ឋភាពរឿងនេះវាអត់ចប់នៅត្រឹមការទាមទាររយុត្តិធម៌ពីសម្រាប់សហជីពសេរីកម្មករបងប្អូនឬក៏ញាតិមិត្តរបស់គ្រួសារសពទេដូចប្រទេសកម្ពុជាសូម្បីតែអង្គការអន្តរជាតិ ILO ក៏នៅបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាហ្នឹងបន្តរកទិដ្ឋភាពដើម្បីរកយុត្តិធម៌ជូនទៅដល់ជនរងគ្រោះប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧតេផាលីនលើកឡើងថាការទាមទាររកយុត្តិធម៌មិនចេះចប់ទេបើមិនបានយុត្តិធម៌នោះភាពជាមនុស្សគឺយុត្តិធម៌វង្វេងបាននៅពេលដែលអ្នកត្រូវបានគេរំលោភត្រូវបានគេបំពានក្រោកឈរឡើងទាមទារសិទ្ធិមូលដ្ឋានរបស់ខ្លួនឯងអត់ត្រូវបានចាប់ដាក់គុកអត់ត្រូវបានប្រក្រាតក្នុងពិធីរំលឹកខួប20ឆ្នាំនៃការបាញ់សម្លាប់លោកជាវិជាសាច់ញាតិក្រុមមេដឹកនាំសហជីពអង្គការសង្គមស៊ីវិលនិងអ្នកនយោបាយក្រៅរដ្ឋាភិបាលបានដាក់ញត្តិទៅលោកហ៊ុនម៉ាណែតដោយអំពាវនាវឲ្យស៊ើបអង្កេតឲ្យបានម៉ត់ចត់និងប្រកបដោយជំនាញច្បាស់លាស់លើឃាតកម្មលើលោកជាវិជាមេដឹកនាំសហជីពលោកហ៊ីវធីនិងលោករស់សវណ្ណរ៉េនវិទ្យុអេស៊ីស្រីមិនអាចសុំការអធិប្បាយបញ្ហានេះពីអ្នកនាំពាក្យនាយករដ្ឋមន្ត្រីលោកមាសសុភ័ណ្ឌនិងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាបានទេនៅថ្ងៃទី22មករាដោយទូរស័ព្ទចូលគ្មានអ្នកទទួល
គណៈបកភ្លើងទៀននៅថ្ងៃទី22មករាក៏បានចេញសេចក្តីថ្លែងការណ៍មួយអំពាវនាវដល់អាជ្ញាធរមានសមត្ថកិច្ចឲ្យស្រាវជ្រាវចាប់ឃាតករពិតទៅផ្តន្ទាទោសតាមច្បាប់ដើម្បីផ្តល់យុត្តិធម៌ជូនលោកជាវិជានិងក្រុមគ្រួសារគណៈបកនេះថាលោកជាវិជាជាសកម្មជនការពារសិទ្ធិមនុស្សដ៏អង់អាចក្លាហានដំបូងបង្អស់ដែលបានរៀបចំបង្កើតឲ្យមានសហជីពសេរីកម្មករដើម្បីការពារតវ៉ាលក្ខខណ្ឌការងារដំឡើងប្រាក់ខែនិងអត្ថប្រយោជន៍ផ្សេងៗជូនកម្មករខ្ញុំខណ្ឌលក្ខណាវុទ្ធុអាស៊ីសេរីបាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងគណៈកម្មលើលោកជាវិជានេះដែរអស់រយៈពេល9ឆ្នាំមកហើយដល់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបានបង្កើតគណៈកម្មការពិសេសមួយកាលពីឆ្នាំ2015ដើម្បីស៊ើបអង្កេតលើករណីគណៈកម្មនេះតែមកទល់ពេលនេះរដ្ឋាភិបាលនៅមិនទាន់បង្ហាញព័ត៌មានអ្វីទាំងអស់ពាក់ព័ន្ធនឹងគិតកម្មលើអតីតមេដឹកនាំសហជីពលោកជាវិជានេះសាច់ញាតិរបស់មេដឹកនាំសហជីពរំនេះលើកឡើងថាអ្នកដែលបញ្ជាឲ្យបាញ់សម្លាប់លោកជាវិជាគឺជាអ្នកធំនិងមានអំណាចនៅកម្ពុជាដូច្នេះហើយទើបសមាជិកមិនហ៊ានចាត់ការហើយបានត្រឹមតែឆ្លើយថាសំណុំរឿងនេះកំពុងតែបន្តស៊ើបអង្កេតនោះបាទសូមលោកលីរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានាពេលបន្តិចទៅនេះបាទសូមអរគុណបានលោកនាងជាទីមេត្រីតតងនៅរឿងខំខ្លួនមេបកប្រឆាំងនៅក្នុងពន្ធនាគារវិញស្លាវថោភ្នំពេញបានតម្កល់សារក្រមផ្ដន្ទាទោសអនុប្រធានគណៈបកភ្លឹងទៀនលោកថៃសិដ្ឋាឲ្យជាប់គុក18ខែដដែលក្នុងសំណុំរឿងចាញ់សាច់អត់ប្រាក់នៅល្ងាចថ្ងៃទី22មករាគ្រូសាស្ត្រនិងមន្ត្រីសិទ្ធិមនុស្សចាត់ទុកការសម្រេចរបស់ស្លាវថោនេះថាជារឿងអយុត្តិធម៌និងជាការធ្វើទុកបុកម្នេញផ្នែកនយោបាយបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកច័ន្ទដារ៉ូអំពីរឿងនេះដូចតទៅសាលាឧទ្ធរភ្នំពេញបានបើកសវនាការលើកបណ្ដឹងសារទុកក្នុងសំណុំរឿងទី1របស់អនុប្រធានគណៈបកភ្លើងទៀនលោកថាច់ស៊ីថានៅថ្ងៃទី22មករាពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានឬការចាញ់សាច់អត់ប្រាក់សវនាការនេះបានសួរដេញដោលលើសាច់ថតចម្លងចំនួន5សន្លឹកដែលមេធាវីដាមបណ្ដឹងនិងចៅក្រមយកមកដាក់បន្ទុកហើយប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកលីសុកលេងបានតម្កល់សាលក្រមផ្ដន្ទាទោសមន្ត្រីគណៈបកប្រឆាំងរូបនេះទុកជាបានការដដែលបើទោះបីមេធាវីការពារក្តីឲ្យជន់ជាប់ចោតរួមទាំងលោកថាច់ស៊ីថាបានបដិសេធដោយលើកឡើងពីអង្គហេតុអង្គច្បាប់និងទាមទារឲ្យភាគីដាមបណ្ដឹងបង្ហាញសាច់ច្បាប់ដើមដើម្បីដោះបន្ទុកឬស្នាក់ឲ្យដោះលែងការចាប់ប្រកាន់យ៉ាងណាក្តីមេធាវីការពារក្តីឲ្យលោកថាច់ស៊ីថាគឺលោកសឿនជំជួនប្រាប់វត្ថុអាស៊ីស្រីថាការសម្រេចរបស់សាលាអ៊ូទ័រដែលបានតម្កល់សំណុំរឿងនេះគឺជារឿងអយុត្តិធម៌សម្រាប់កូនក្តីរបស់លោកពីព្រោះលោកថាច់ស៊ីថាបានប្រាប់តុលាការថាគាត់មិនបានចេញសាច់ឲ្យក្រុមហ៊ុនឆៃរិនផនសອບតាំងពីមុនឆ្នាំ2016មកលោកសឿនជំជួនប្រាប់ថានីតិវិធីបន្តលោកនឹងជជែកជាមួយកូនក្តីដើម្បីដាក់បណ្ដឹងជំទាស់សាលដីកានេះទៅតុលាការកំពូលបន្តទៀតតែប៉ុន្តែសិទ្ធិទទួលបានដឹងផុសកາງដោយសក្តិជាដើមសិទ្ធិរបស់ចន់ចាប់ចាប់ទទួលបានជំនុំជម្រះដោយយុត្តិធម៌ជាដើមយើងមានសង្ឃឹមថានឹងត្រូវបានអត់លក្ខបត់ចោតហើយនឹងបរិសិទ្ធសាលក្រមរបស់សាលាមូលនិធិទាំងពេញប៉ុន្តែជាលទ្ធផលទៅយើងសោកស្ដាយមែនទែនក៏ខាងសាលាអធិរភ្នំពេញក៏តម្កល់តាមសេចក្តីសម្រេចរបស់សាលាមូលនិធិព្រំពេញអញ្ចឹងយើងមានការខកចិត្តដែរណាសាវនាការនេះដែរមន្ត្រីទូតមន្ត្រីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជានិងមន្ត្រីអង្គការសង្គមស៊ីវិលព្រមទាំងគ្រួសារជនជាប់ឃុំក៏ចូលក្លំមើលនិងចូលស្ដាប់នៅក្នុងសាវនាការចំណែកនៅក្រៅតុលាការវិញមានអ្នកគាំទ្រប្រមាណ10អ្នកលើកទឹកចិត្តដល់លោកថាច់ស៊ីថាផងដែរលោកថាច់ស៊ីថាវ័យ70ឆ្នាំមានដើមកំណើតខ្មែរក្រោមហើយលោកជាប្រធានសមាគមខ្មែរកម្ពុជាក្រោមនិងជាអនុប្រធានគណៈបកភ្លើងទៀនលោកត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី16ខែមករាឆ្នាំ2023
ការចាប់ខ្លួននេះធ្វើឡើងតាមបណ្ដឹងរបស់ក្រុមហ៊ុន Chiron Phon Sop ដែលបានចោទលោកថាច់សិដ្ឋាថាបានខ្ចីប្រាក់ពីក្រុមហ៊ុនមួយនេះចំនួន 20,000 ដុល្លារកាលពីអំឡុងឆ្នាំ2011និងឆ្នាំ2012ខណៈម្ចាស់ក្រុមហ៊ុនលោក Hai Van Ren វិញត្រូវបានគេដឹងថាជាមនុស្សដែលស្និទ្ធនឹងគណៈបកប្រជាជនកម្ពុជានិងគ្រួសារលោកហ៊ុនសែនកាលពីខែកញ្ញាឆ្នាំ2023តុលាការក្រុងភ្នំពេញបានផ្ដន្ទាទោសឲ្យលោកជាប់ពន្ធនាគាររយៈពេល18ខែក្នុងសំណុំរឿងទី1ទាក់ទងទៅនឹងការចេញសាយស្អុយឬសាច់អត់ប្រាក់ទោះបីលោកថាច់សិដ្ឋាបានអះអាងនៅមុខតុលាការថាលោកមិនបានចេញសាច់អត់ប្រាក់ដោយការចាប់ប្រកាន់ក៏ដោយបន្ថែមពីនេះមួយខែបន្ទាប់មកតុលាការដដែលបានផ្ដន្ទាទោសលោកថាច់សិដ្ឋាដាក់ពន្ធនាគារ3ឆ្នាំបន្ថែមទៀតក្នុងសំណុំរឿងថ្មីពីរផ្សេងគ្នាគឺពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់ឲ្យមានការរើសអើងពូជសាសន៍តាក់ទងលោកនិយាយពីប្រវត្តិគណៈបកប្រជាជនកម្ពុជាស្ទប់មិត្តភាពកម្ពុជាវៀតណាមនិងប្រវត្តិ7មករានៅក្នុងវេទិកាជួបជាមួយអ្នកគាំទ្រនៅក្រៅប្រទេសកាលពីខែមករាឆ្នាំ2023វិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យសាលាឧទ្ធរភ្នំពេញលោកខុនលៀងម៉េងដើម្បីសាកសួរបន្ថែមបានទេនៅថ្ងៃទី22ខែមករាជុំវិញរឿងនេះមន្ត្រីជាន់ខ្ពស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានដែលចុះស្ដាប់សាវនាការដែរនោះក៏សម្គាល់ដោយលោកចម្លែកតាំងពីដំបូងដែលដើមបណ្ដឹងមិនព្រមដោះស្រាយក្រៅប្រព័ន្ធតុលាការខណៈលោកថាច់សិដ្ឋាមិនបានគេចវេះសងបំណុលកន្លងមកនោះលោកបន្តថាដំណើរក្តីក្តាមនេះវិញមានវិមតិសង្ស័យជាច្រើនជុំវិញផុសតាំងមិនច្បាស់លាស់ដែលតុលាការយកមកដាក់បន្ទុកហើយបញ្ហានេះនាំឲ្យសហគមន៍ជាតិនិងអន្តរជាតិសង្ស័យថាករណីនេះជារឿងនយោបាយបើសិនជាយករឿងនេះដែលភាគីម្ខាងដែលថាមិនមែនជាផន់ខ្លួនហើយយើងបង្ខំឲ្យគាត់ទទួលស្គាល់ថាអានឹងជាសាច់ផន់គាត់ដែលចុះហត្ថលេខាមកដែលគាត់អត់បានអ្នកហៅថាសរសេរដោយដៃផន់គាត់មែនអានឹងវាជារឿងអយុត្តិធម៌សម្រាប់អ្នករងគ្រោះមន្ត្រីសង្គមស៊ីវិលចាត់ទុកការឃុំខ្លួនមន្ត្រីគណៈបកប្រឆាំងរូបនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងស្នើឲ្យតុលាការដោះលែងលោកថាច់សិដ្ឋាព្រមទាំងសកម្មជនគណៈបកប្រឆាំងផ្សេងទៀតឲ្យមានសេរីភាពឡើងវិញដោយឥតលក្ខខណ្ឌខ្ញុំបាទចន្ទរោវុទ្ធុអាស៊ីសេរីបាទលោកនីតិមិត្តរីនៅគណៈដាលអនុប្រធានគណៈបកភ្លើងទៀនកំពុងតែជាប់ពន្ធនាគារឥឡូវនេះគណៈបកនេះទទូចដល់អាជ្ញាធរពាក់ព័ន្ធនិងក្រសួងហាផ្ទៃឲ្យពន្យារការផ្លាស់ប្តូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់តាមសំណើរបស់គណៈបកភ្លើងទៀនឲ្យទាន់ពេលវេលាដើម្បីថែរក្សាការពារក្រុមប្រឹក្សាទាំងនោះដែលជាអង្គបោះឆ្នោតសម្រាប់ការបោះឆ្នោតប្រសិទ្ធិនិងក្រុមប្រឹក្សារាជធានីខេត្តក្រុងស្របខណ្ឌនាពេលខាងមុខបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមេរិតមួយទៀតអំពីរឿងនេះគណៈបកភ្លើងទៀននៅថ្ងៃទី22ខែមករាព្រួយបារម្ភនិងខកចិត្តចំពោះការរាំងស្ទះការផ្លាស់ប្តូរឬដោះដូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតមកពីគណៈបកនេះគណៈបានីចាត់ទុកការរៀបរៀងការផ្លាស់ប្តូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតថាជាចេតនារបស់អាជ្ញាធរមានសមត្ថកិច្ចនៅក្នុងការបំបាក់ស្មារតីអង្គបោះឆ្នោតអគ្គលេខាធិការគណៈបកភ្លើងទៀនលោកលីសធិរយុទ្ធប្រាវិសុវស៊ីស្រីនៅថ្ងៃទី22ខែមករាថាមកទល់ពេលនេះគណៈបកភ្លើងទៀនបានស្នើសុំផ្លាស់ប្តូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតមកពីគណៈបានីប្រមាណ30ឃុំសង្កាត់នៅ10រាជធានីខេត្តក្រុងលោកបន្តថាមូលហេតុនៃការស្នើសុំផ្លាស់ប្តូរនោះគឺដោយសារតែក្រុមប្រឹក្សាឃុំសង្កាត់មួយចំនួនបានលាលែងចេញពីសមាជិកគណៈបកហើយមួយចំនួនទៀតបានទទួលអនិច្ចកម្មនិងមួយចំនួនផ្សេងទៀតត្រូវបានគណៈបកភ្លើងទៀនបញ្ចប់សមាជិកភាពជាដើមអគ្គលេខាធិការគណៈបកភ្លើងទៀនរូបនេះទទូចដល់អាជ្ញាធរពាក់ព័ន្ធនិងក្រសួងមហាផ្ទៃឲ្យពន្យារការដោះដូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតតាមសំណើរបស់គណៈបកភ្លើងទៀនជាការពិតណាស់បើសិនបើការសំណើនៃការផ្លាស់ប្តូររបស់គណៈបកភ្លើងទៀនមិនត្រូវបានឆ្លើយតបជាវិជ្ជមានមិនត្រូវបានទទួលការឆ្លើយតបជាវិជ្ជមានពីស្ថាប័នពាក់ព័ន្ធឬក៏ក្រសួងអប់ទេវាប៉ះពាល់ទី1គឺប៉ះពាល់ដល់សិទ្ធិរបស់គណៈបកអនុបាយរបស់គណៈបកភ្លើងទៀនដែលគណៈបកអនុបាយមានសិទ្ធិក្នុងការថែទាំនិងថែរក្សាការពារសមាជិកក្រុមប្រឹក្សាគណៈកម្មការដែលជាអង្គបោះឆ្នោតរបស់យើងទី1ទី2គឺប៉ះពាល់ដល់អង្គបោះឆ្នោតរបស់យើងតែម្ដងទី3គឺប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតអសកលនេះទៅខាងមុខ
មាត្រា16នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ចែងថាកាលបើសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ណាមួយត្រូវបាត់បង់សមាជិកភាពត្រូវជ្រើសរើសបេក្ខជនដែលមានឈ្មោះបន្ទាប់តាមលេខរៀងនៅក្នុងបញ្ជីបេក្ខជនមកចំនួនដែលមិនចាំបាច់បោះឆ្នោតឡើងវិញឡើយអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាវិសុវអាស៊ីស្រីនៅថ្ងៃទី22ខែមករាថាបញ្ហាស្នើសុំដោះដូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នេះក្រសួងមហាផ្ទៃមិនលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់គណៈបកណាមួយនោះទេលោកចាត់ទុកការស្នើសុំដោះដូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នោះថាជាចំនួនផ្ទៃក្នុងរបស់បករួមមកពីចំនួនផ្ទៃក្នុងរបស់គាត់អ្នកដែលគាត់សុំដោះដូរគឺថាទេគឺស្វាស្វាជាមួយគណៈបកនឹងតាមធ្វើថាគេត្រូវដោះដូរគេគឺមានធ្វើអីខុសជាមួយគណៈបកនឹងតើបងសំលោកផ្ទៃក្នុងរបស់គាត់ទេហ្នឹងអត់មានពាក់ព័ន្ធអីសម្រាប់ប្រកែងរបស់យើងទេគាត់ឆ្លោះរឿងផ្ទៃក្នុងបែងឆៃទៅគឺគាត់ទៅជួយគេទៅទូស្គាល់ដល់ឲ្យតែគាត់ចូលបកសាមួយដែលគាត់លទ្ធិជំនាញមុនដល់គេចោតគេគេណាដកគាត់គេឆៃឆៃយ៉ាងណាណាព្រះណាបងជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោត Netflix លោកសំគុណធីមីមានប្រសាសន៍ថាការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់គឺស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងមហាផ្ទៃហើយការស្នើសុំការផ្លាស់ប្តូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គឺធ្វើឡើងតាមសំណើរបស់គណៈបកនយោបាយលោកបន្តថាការមិនផ្លាស់ប្តូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាអង្គបោះឆ្នោតតាមសំណើរបស់គណៈបកនយោបាយនោះអាចនឹងប៉ះពាល់ដល់ស្មារតីរបស់អង្គបោះឆ្នោតនឹងការបោះឆ្នោតអសកលនាពេលខាងមុខនេះខ្ញុំគាត់មានសំណូមពរជូនទៅក្រសួងមហាផ្ទៃដែលជាក្រសួងសម័យហ្នឹងថាបានដែលមានសមត្ថកិច្ចហ្នឹងសូមមេត្តាជួយពលឿននៅតាមសំណើរបស់គណៈបកភ្លឹងទៀនហ្នឹងទៅដើម្បីឲ្យដំណើរការបោះឆ្នោតហ្នឹងកុំឲ្យវាមានភាពមិនទុកចិត្តនៅក្នុងជួរគណៈបកឬយ៉ាងម៉េចហ្នឹងបាទសូមជួយធ្វើតាមសំណើរបស់គណៈបកផងបាទកាលពីពេលថ្មីៗនេះតាមរយៈសារសម្លេងមន្ត្រីបកកណ្ដាលអំណាចនិយាយឆ្លើយឆ្លងគ្នារយៈពេល8នាទីដែលវិសុអាស៊ីស្រីទទួលបាននោះមន្ត្រីបកកណ្ដាលអំណាចបានណែនាំឲ្យមន្ត្រីថ្នាក់ក្រោមព្យាយាមប្រាវិធីអូទាញក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកភ្លឹងទៀនឲ្យចុះចូលជាមួយគណៈបកកណ្ដាលអំណាចដោយអះអាងថាលោកហ៊ុនសែននិងថ្នាក់ដឹកនាំខេត្តនឹងផ្ដល់លុយកាក់រក្សាមុខតំណែងនៅដដែលនិងចែកដីធ្លីឲ្យថែមទៀតផងក៏ប៉ុន្តែពួកគេដាក់លក្ខខណ្ឌឲ្យក្រុមប្រឹក្សាឃុំសង្កាត់បាក់ភ្លើងទៀនដែលបានចោះចូលត្រូវរក្សាការសម្ងាត់រហូតដល់អ្នកទាំងនោះបោះឆ្នោតជ្រើសតាំងសមាជិកប្រិទ្ធសភានិងបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌឲ្យគណៈបកប្រជាជនកម្ពុជារួចរាល់ហើយទើបអាចប្រកាសផ្ដាច់ខ្លួនតាមក្រោយរីឯមន្ត្រីគណៈបកភ្លើងទៀនមួយចំនួនក៏អះអាងដែរថាមន្ត្រីបកកាន់អំណាចដើរសូកប៉ាន់ដោយសន្យាផ្ដល់ទូនាទីនឹងលួយកាក់ដល់អង្គបោះឆ្នោតដែលជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកភ្លឹងទៀនឲ្យចុះចូលនិងបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជានាពេលខាងមុខនេះក៏ប៉ុន្តែមន្ត្រីបកកណ្ដាលអំណាចច្រានចោលការចាត់ប្រកាន់ទាំងនេះការបោះឆ្នោតជ្រើសតាំងសមាជិកប្រិទ្ធសភានឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈរីឯការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែឧសភាខាងមុខនេះគណៈបកភ្លឹងទៀននិងអ្នកជំនាញការបោះឆ្នោតនៅតែទទូចដល់អាជ្ញាធរនិងក្រសួងមហាផ្ទៃឲ្យបង្កភាពងាយស្រួលដល់ការស្នើសុំផ្លាស់ប្តូរសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកភ្លឹងទៀនដើម្បីធានាការបោះឆ្នោតអសកលទាំងពីរខាងមុខនេះប្រព្រឹត្តទៅដោយស្មារតីនិងយុត្តិធម៌ខ្ញុំបានមេរិត Visual Z ស្រីភិរដ្ឋនី Washingtonអ្នកនាងជាទីមេត្រីស្ត្រីខ្មែរជាច្រើនអ្នកនៅតែរងគ្រោះដោយអំពើជួញដូរទៅប្រទេសចិនស្ត្រីរងគ្រោះមួយចំនួនបានរួចខ្លួនវិលមកកាន់ទឹកដីកំណើតវិញប៉ុន្តែភាគច្រើននៃស្ត្រីទាំងនោះមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរនិងបាក់ស្បាត់ដោយសាររងទារុណកម្មអំពើហិង្សាទាំងផ្លូវកាយនិងផ្លូវចិត្តពីគ្រួសារចិនមួយចំនួនតើត្រូវធ្វើបែបណាដើម្បីកុំឲ្យស្ត្រីជួបរឿងត្រូវគេបោកនិងជួញដូរព្រមទាំងរងអំពើហិង្សាបែបនេះក្នុងករណីស្ត្រីជួបរឿងបែបនេះតើអាចជួយសង្គ្រោះតាមរបៀបណាចំណែកលោកអ្នកនាងវិញគួរជួយបែបណាដែរនៅពេលដែលដឹងថាមានស្ត្រីខ្មែរណាម្នាក់កំពុងរងគ្រោះនៅក្នុងប្រទេសចិនក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារនេះលោកអ្នកនាងនឹងបានស្ដាប់កិច្ចពិភាក្សាអំពីរឿងនេះដែលមានការចូលរួមពីស្ត្រីរងគ្រោះនិងអ្នកធ្វើការងារជួយសង្គ្រោះស្ត្រីរងគ្រោះដោយអំពើជួញដូរទៅប្រទេសចិនលោកអ្នកនាងអាចបញ្ចេញមតិយោបល់ឬសួរសំណួរ
ដោយដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងប្រអប់ comment នៃការផ្សាយរបស់ Vithu Azizi Saray ចានៅលើ Facebook YouTube និង Telegram ចាក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកអ្នកនាងវិញចាសូមអរគុណបានលោកនាយកទីមេត្រីរឿងមួយទៀតតាក់ទងនឹងគម្រោងរបស់លោកហ៊ុនម៉ាណែតទៅទស្សនកិច្ចនៅប្រទេសថៃវិញសកម្មជនគណបកប្រឆាំងដល់កំពុងតែភៀសខ្លួននៅប្រទេសថៃដើរគៀងគរពលករខ្មែរឲ្យត្រៀមចូលធ្វើបាតកម្មប្រឆាំងនឹងនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតដែលក្រុងនឹងទៅធ្វើទស្សនកិច្ចនៅប្រទេសថៃនៅដើមខែកុម្ភៈខាងមុខនេះពួកគេអះអាងថាគម្រោងធ្វើបាតកម្មនេះគឺដើម្បីទាមទារឲ្យប្រមុខរដ្ឋាភិបាលលោកហ៊ុនម៉ាណែតងាកមកដើរតាមគន្លងប្រជាធិបតេយ្យនឹងជប់តាមយាយីអ្នកដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលតទៅទៀតជនភៀសខ្លួនខ្មែរនៅប្រទេសថៃអះអាងថាមានពលករខ្មែរជាង 2,000 នាក់ហើយបានចុះឈ្មោះត្រៀមចូលរួមធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនម៉ាណែតនៅឯប្រទេសថៃមន្ត្រីគណៈបកភ្លើងទៀនដែលកំពុងតែភៀសខ្លួននៅប្រទេសថៃលោកលីមីងខៀងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី22មករាថាការដើរគៀកពលរដ្ឋខ្មែរធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនម៉ាណែតនេះដោយសារតែមិនពេញចិត្តនៅលោកហ៊ុនម៉ាណែតដឹកនាំប្រទេសផ្ដាច់ការនិងតាមធ្វើទុកបុកម្នេញអ្នកដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលលោកបញ្ជាក់ថាបាតកម្មនៅពេលខាងមុខនឹងមានលើកបដានៅតាមដងផ្លូវទាមទារឲ្យលោកហ៊ុនម៉ាណែតគោរពសិទ្ធិមនុស្សនិងបើកលំហប្រជាធិបតេយ្យឡើងវិញចឹងយើងអត់ចង់ឃើញការដឹកនាំរបៀបនឹងទៀតទេសំខាន់ទៅទៀតគឺគាត់បានបិទសិទ្ធិសេរីភាពរបស់គណៈបកនយោបាយជាពិសេសគណៈបកភ្លើងទៀនមិនអោយចូលប្រកួតរាល់ការបោះឆ្នោតទៅគាត់ខ្លាចបាត់បង់អំណាចអីគាត់ចឹងទៅចឹងបានគាត់ខំប្រឹងធ្វើទង្វើទាំងអស់ហ្នឹងធ្វើឲ្យពួកយើងដែលជាអ្នកប្រជាធិបតេយ្យជាអ្នកភៀសខ្លួននយោបាយគឺយើងមិនអាចនៅស្ងៀមទេយើងត្រូវតែគៀងគរកម្លាំងប្រជាពលរដ្ឋដែលស្នេហាជាតិស្នេហាប្រជាធិបតេយ្យស្នេហាប្រទេសជាតិឲ្យគាត់ចូលរួមជាមួយនឹងពួកយើងការគៀងគរពលករត្រៀមធ្វើបាតកម្មប្រឆាំងនឹងនាយរដ្ឋមន្ត្រីគឺបន្ទាប់ពីពួកគេទទួលដំណឹងថាលោកហ៊ុនម៉ាណែតក្រុងនឹងទៅធ្វើទស្សនកិច្ចនៅប្រទេសថៃនៅថ្ងៃទី7កុម្ភៈខាងមុខតើតើនឹងបញ្ហានេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុខអេសានអះអាងថារដ្ឋាភិបាលនឹងនាំប្រទេសតាមបែបប្រជាធិបតេយ្យរួចទៅហើយដូច្នេះលោកមិនព្រួយបារម្ភពីការធ្វើបាតកម្មរបស់ជនភៀសខ្លួននឹងពលករនៅប្រទេសថៃនោះឡើយតើលទ្ធផលបានអីខ្លះអ្នកដែលធ្វើបាតកម្មហើយរដ្ឋាភិបាលដែលទៅថៃនឹងបានលទ្ធផលនៃអំណើទស្សនកិច្ចផ្លូវការនៅថៃនឹងបានអីខ្លះអានឹងយើងប្រៀបធៀបទៅវាបានបន្តបានទៅប្រមូលហើយយើងកំពុងតែមានសិទ្ធស្រែកយើងកំពុងមានសិទ្ធដើរហើរគ្រប់ទីកន្លែងហើយយើងវាយប្រហារថាគេនឹងអត់នៃគោរពសិទ្ធិមនុស្សអត់នៃមានប្រជាធិបតេយ្យប្រទេសកម្ពុជាកំពុងមានប្រជាធិបតេយ្យទោះបីជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបាត់ដំបងលោកយិនមេងលីយល់ឃើញថាគម្រោងធ្វើបាតកម្មរបស់ជនភៀសខ្លួនខ្មែរនេះគឺជាសិទ្ធិសេរីភាពរបស់ពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញលោកបន្ថែមថាបាតកម្មនេះពេលខាងមុខគឺជាការបញ្ជូនសារទៅសហគមន៍អន្តរជាតិឲ្យមើលឃើញថាពលរដ្ឋខ្មែរនៅក្រៅប្រទេសកាន់តែច្រើនឡើងមិនពេញចិត្តនឹងការដឹកនាំរបស់លោកហ៊ុនម៉ាណែតវាជាភាពអាម៉ាស់មួយដែរខ្ញុំមានការព្រួយបារម្ភដែរដែលប្រមុខរដ្ឋាភិបាលទៅទីណាយើងលឺសូតែមានការតវ៉ាប្រហែលជាមានបញ្ហាដោយពួកគាត់លើកឡើងមែនឬក៏យ៉ាងម៉េចណែអានេះត្រូវតែធ្វើការពិនិត្យឡើងវិញបើអញ្ចឹងទេវាពិបាកមុខមាត់របស់រដ្ឋាភិបាលនៅលើឆាកអន្តរជាតិឃើញតែប្រជាពលរដ្ឋរបស់ខ្លួនធ្វើការតវ៉ាយើងអត់ឃើញមានរដ្ឋាភិបាលនៃប្រទេសផ្សេងទៀតទេលោកហ៊ុនម៉ាណែតបានកាន់តំណែងជានាយករដ្ឋមន្ត្រីអស់រយៈពេល5ខែមកហើយក៏ប៉ុន្តែអ្នកខ្លោមមើលលើកឡើងថារដ្ឋាភិបាលមិនទាន់បានដោះស្រាយបញ្ហាភាពអត់ឃ្លានរបស់ប្រជាពលរដ្ឋបាននៅឡើយទេខណៈប្រជាពលរដ្ឋមួយចំនួនរងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរដដែលថ្មីថ្មីនេះអាជ្ញាធររដ្ឋាភិបាលបានចាប់ខ្លួនអ្នករិះគន់ភាពអសកម្មរបស់គណបកកណ្ដាលអំណាចនិងរដ្ឋាភិបាលដាក់ពន្ធនាគារជាបន្តបន្ទាប់ឧទាហរណ៍ដូចជាប្រជាពលរដ្ឋម្នាក់នៅខេត្តបន្ទាយមានជ័យលោកកងសរនត្រូវបានតុលាការកាត់ទោសដាក់ពន្ធនាគារ3ឆ្នាំនិងចាប់ខ្លួនអ្នកជំនាញកសិកម្មលោកនីណាក់ជាដើមតុលាការបានចាប់ប្រកាន់ពួកគេពីបទញុះញង់ពាក់ព័ន្ធនឹងការបញ្ចេញមតិរិះគន់រដ្ឋាភិបាលតាមបណ្ដាញសង្គម Facebook ទាក់ទងនឹងបញ្ហានេះនាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson បានចាត់ទុកការធ្វើទុកបុកម្នេញទៅលើអ្នករិះគន់ភាពអសកម្មរបស់រដ្ឋាភិបាល
គឺឆ្លោះបញ្ចាំងថារដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតកំពុងតែដើរកន្លងដឹកនាំតាមបែបផ្ដាច់ការដោយឪពុករបស់លោកដែរគឺតាមរយៈការរដ្ឋបတ်សិទ្ធិសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋបាទលោកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយដំណើរគ្នាតាមរលកធាតុអាកាសខ្លីឬ software ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 93.90 MHz ស្មើនឹងកម្ពស់32ម៉ែត្រនិងប៉ុស SW 11.85 MHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស SW 93.30 MHz ស្មើនឹងកម្ពស់32ម៉ែត្រប៉ុស SW 11.88 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិងប៉ុស SW 15.15 MHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបានលោកលីនីទីមិត្រីសកលវិទ្យាល័យភូមិន្ទភ្នំពេញនិងសកលវិទ្យាល័យជាតិអ៊ីនឈិននៃប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី17មករាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការផ្លាស់ប្តូរអ្នកសិក្សាស្រាវជ្រាវនិស្សិតព័រមីននិងការសិក្សាស្រាវជ្រាវរួមគ្នាកិច្ចព្រមព្រៀងសហប្រតិបត្តិការនេះធ្វើឡើងដើម្បីជំរុញការពង្រឹងធនធានមនុស្សជាសកលចូលរួមចំណែកដោះស្រាយបញ្ហាអភិវឌ្ឍទីក្រុងប្រកបដោយចីរភាពនិងបរិស្ថានព្រមទាំងបណ្ដោះបណ្ដាលមន្ត្រីរាជការលើវិស័យធនាគារកណ្ដាលនិងសេដ្ឋកិច្ចអន្តរជាតិជាដើមសាកលវិទ្យាល័យជាតិអ៊ិនឈិននៃប្រទេសកូរ៉េខាងត្បូងក៏នឹងចែករំលែកបទពិសោធន៍និងបណ្ដោះបណ្ដាលការរៀបចំយុទ្ធសាស្ត្រសម្រាប់ធម្មពលកើតឡើងវិញដែលនឹងចូលរួមចំណែកដល់ការអភិវឌ្ឍអ្នកជំនាញខាងវិស័យបច្ចេកវិទ្យាបៃតងនិងការប្រែប្រួលអាកាសធាតុនៅកម្ពុជាបានលរីទីមិត្រីអរិយាពេល9ឆ្នាំមកហើយដល់គណៈកម្មការពិសេសមួយដែលបានបង្កើតឡើងដោយអតីតនាយករដ្ឋមន្ត្រីលហ៊ុនសែនកាលពីឆ្នាំ2015នោះនៅមិនទាន់បង្ហាញព័ត៌មានអ្វីទាំងអស់ពាក់ព័ន្ធនឹងគិតកម្មលើអតីតមេដឹកនាំសហជីពលោកជាវិជាសាច់ញាតិរបស់មេដឹកនាំសហជីពរូបនេះលើកឡើងថាអ្នកដែលបញ្ជាឲ្យបាញ់សម្លាប់លោកជាវិជាគឺជាអ្នកធំនិងមានអំណាចនៅកម្ពុជាដូច្នេះហើយទើបសមត្ថកិច្ចមានហ៊ានចាត់ការឲ្យបានត្រឹមតែឆ្លើយថាសំណុំរឿងនេះកំពុងតែបន្តស៊ើបអង្កេតបាទសូមលោករៀងស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាខាន់លក្ខណាអំពីរឿងនេះដូចតទៅអតីតប្រធានសហជីពសេរីកម្មករដ៏ល្បីល្បាញលោកជាវិជាត្រូវបានឃាតករបាញ់សម្លាប់ទាំងកណ្ដាលថ្ងៃ20ឆ្នាំមកហើយប៉ុន្តែមកដល់ពេលនេះសមត្ថកិច្ចមិនអាចចាប់ខ្លួនខ្មាំងកំភ្លើងព្រមទាំងអ្នកពាក់ព័ន្ធនៅពីក្រោយខ្នងបើទោះបីអតីតប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានបង្កើតគណៈកម្មការស៊ើបអង្កេតពិសេសមួយដើម្បីស្រាវជ្រាវរកឃាតករពិតយកមកផ្ដន្ទាទោសក៏ដោយគណៈកម្មការពិសេសនេះមានសមាជិកពីក្រសួងមហាផ្ទៃក្រសួងកាងារក្រសួងយុតិធធម៌ទីស្តីការគណៈរដ្ឋមន្ត្រីអគ្គស្នងការដ្ឋាននគរបាលជាតិព្រមទាំងសមត្ថកិច្ចពាក់ព័ន្ធមួយចំនួនទៀតមានភារកិច្ចកាងារចុះស្រាវជ្រាវឲ្យបានគ្រប់ជ្រុងជ្រោយលើអង្គហេតុនិងអង្គច្បាប់ប្រមូលព័ត៌មាននិងភស្តុតាងពាក់ព័ន្ធនឹងឃាតកម្មលើលោកជាវិជាក៏ប៉ុន្តែរយៈពេល9ឆ្នាំហើយគណៈកម្មការនេះមិនទាន់ឃើញបង្ហាញលទ្ធផលអ្វីទាំងអស់ទាក់ទងនឹងឃាតកម្មលើលោកជាវិជានៅឡើយចំណែកឯរដ្ឋាភិបាលថ្មីដែលដឹកនាំដោយលោកហ៊ុនម៉ាណែតជាកូនប្រុសរបស់លោកហ៊ុនសែនក៏មិនទាន់បានបង្ហាញសញ្ញាណាមួយអំពីការប្រឹងប្រែងស៊ើបអង្កេតរកឃាតករពិតនោះទេវត្តជោអសីសេរីមិនអាចសុំការអធិប្បាយបញ្ហានេះពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឃីវសុភ័ក្របានទេចាប់តាំងពីថ្ងៃទី16មករារហូតដល់ថ្ងៃទី21មករាខណៈអ្នកនាំពាក្យរងនៃក្រសួងមហាផ្ទៃលោកទូចសុខៈប្រាប់វិសុអសីសេរីកាលពីថ្ងៃទី16មករាថាក្រសួងមហាផ្ទៃអាចខ្វះចន្លោះក្នុងការអធិប្បាយអំពីរឿងនេះហើយបានប្រាប់ឲ្យអ្នកសារព័ត៌មានអសីសេរីទៅសួរខាងអគ្គស្នងការនគរបាលជាតិវិញក្នុងនោះបើសិនជាយល់ល្អបងតេកតងទៅខាងអគ្គស្នងការដ្ឋាននគរបាលជាតិវិញអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិដោយសារតែលោកគឺក្តាប់រឿងហ្នឹងជាប្រចាំតឡៃខាងក្រសួងមហាផ្ទៃនៅពីលើជាអ្នកដែល control ទៅលើគោលយោបាយដឹកនាំចឹងកន្លែងខ្លះគឺបើបងនិយាយទៅវាអាច principle អាចមានការខ្វះចន្លោះ
នៅពេលអ្នកយកព័ត៌មានរបស់អាស៊ីសេរីតាកតងទៅកាន់អគ្គស្នងការដ្ឋាននគរបាលជាតិលោកសថេតមេប៉ូលីសរូបនេះសូមមិនធ្វើអត្ថាធិប្បាយដោយឲ្យអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរីតាកតងទៅកាន់អ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិវិញទេសួរសួរដល់នេះសួរខាងអ្នកនាំពាក្យរបស់អគ្គស្នងការណាខ្ញុំបានបកប្រែភារកិច្ចជូនអ្នកនាំពាក្យនៅឯអគ្គស្នងការវត្តជោអាស៊ីស្រីបានតាកតងទៅអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនតាមទូរស័ព្ទនិងបានផ្ញើសារតាមប្រព័ន្ធ Telegram របស់លោកចាប់តាំងពីថ្ងៃទី17មករាប៉ុន្តែរហូតមកដល់ថ្ងៃផ្សាយនេះមិនទាន់មានការឆ្លើយតបចំពោះសំណួរវត្តជោអាស៊ីស្រីដែលផ្ញើជូនលោកនៅឡើយចំណែកអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនវិញបដិសេធធ្វើអត្ថាធិប្បាយក្រោមហេតុផលថាស្ថាប័នរដ្ឋមិនផ្ដល់ព័ត៌មានដល់អ្នកសារព័ត៌មានអាស៊ីសេរីខណៈអ្នកនាំពាក្យក្រសួងការងារលោកកតាអូនអ្នកសារព័ត៌មានវត្ថុអាស៊ីសេរីបានទូរស័ព្ទនិងផ្ញើសំណួរតាមប្រព័ន្ធ Telegram តែក៏គ្មានការឆ្លើយតបដែររីឯប្រធានអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកទឹកសុធាវិញវត្ថុអាស៊ីស្រីមិនអាចសុំការអធិប្បាយបានទេនៅថ្ងៃទី21មករាដោយមានអ្នកចុចផ្ដាច់ទូរស័ព្ទនៅពេលអ្នកសារព័ត៌មានអាស៊ីស្រីសួររឿងឃាតកម្មលើលោកជាវិជាលោកជាវិជាអតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់នៅតូបលក់កាសែតកែងរបងវត្តលង្ការរាជធានីភ្នំពេញខណៈលោកកំពុងអានកាសែតកាលពីព្រឹកថ្ងៃទី22មករាឆ្នាំ2004ឃាតកម្មនេះកើតឡើងក្នុងពេលដែលប្រទេសកម្ពុជាជួបវិបត្តិនយោបាយរវាងគណបក្សធំ3គឺគណបក្សប្រជាជនកម្ពុជាគណបក្សហ៊ុនសំពេចនិងគណបក្សសមរង្ស៊ីដែលជាប់គាំងមិនអាចសម្របសម្រួលគ្នាបង្កើតរដ្ឋាភិបាលថ្មីបាននៅក្រោយការបោះឆ្នោតឆ្នាំ2003នៅពេលគណបក្សហ៊ុនសំពេចនិងគណបក្សសមរង្ស៊ីកាលនោះរួមគ្នាប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតកាលពី20ឆ្នាំមុនប្អូនប្រុសលោកជាវិជាគឺលោកជាមុនីដែលធ្លាប់ទទួលការងារជាប្រធានសហជីពសេរីកម្មករបន្ទាប់ពីការស្លាប់របស់បងប្រុសនិងបច្ចុប្បន្នជាអនុប្រធានគណៈបកកម្លាំងជាតិបានប្រាប់វិសុអស៊ីសេរីថារយៈពេល20ឆ្នាំមកនេះគ្មានពន្លឺយុតិធម៌ឡើយបើទោះបីមានតម្រុយពីអ្នកពាក់ព័ន្ធផ្សេងផ្សេងក៏ដោយប៉ុន្តែសមត្ថកិច្ចហាក់ដូចជាមិនអើពើស៊ើបអង្កេតនោះទេលោកថាពួកគាត់ជាសាច់ញាតិមានការឈឺចាប់ខ្លាំងនៅពេលសមត្ថកិច្ចមិនទាន់ចាប់ខ្លួនឃាតករពិតនិងអ្នកពាក់ព័ន្ធដែលនៅពីក្រោយខ្នងនៃអំពើឃាតកម្មមកដន្ទាទោសអញ្ចឹងមានន័យថាឃាតកម្មនេះមានលក្ខណៈសម្លាប់មានលក្ខណៈប៉ុនប៉ងសម្លាប់ដោយប្រព័ន្ធតែម្ដងបាត់ឯប្រព័ន្ធហើយការសម្លាប់នេះទៀតគឺចាត់សឹងតែអ្នកធំធំណាបាទអ្នកធំធំអ្នកមានអំណាចដូចកាលដែលលោកជាវិជាគាត់ធ្លាប់ទៅបំភ្លឺនៅស្នងការក្រុងភ្នំពេញអញ្ចឹងថាគេប្រាប់គាត់ថាអ្នកដែលប៉ុនប៉ងសម្រាប់គាត់ហ្នឹងគឺធំហ่ะមានអំណាចដែរអញ្ចឹងអាធំហើយមានអំណាចហ្នឹងហើយដែលធ្វើឲ្យកម្មនីតិកម្មទៅលើលោកជាវិជាទៅលើមេដឹកនាំសហជីពនានាទៅលើអសរជននយោបាយសូម្បីតែទៅលើប្រសង់សម្បំធានក៏ដោយក៏សិតសឹងតែជាកម្មនីដែលមិនអាចរកឃាតករគឺក្នុងសំណុំរឿងឃាតកម្មលើលោកជាវិជាដំបងអាជ្ញាធរបានចាប់ខ្លួនលោកប៊ុនសំណាងនិងលោកសុកសំអឿនដាក់ពន្ធនាគាររយៈពេលប្រមាណ8ឆ្នាំឲ្យទទួលខុសត្រូវប៉ុន្តែអ្នកលោកកសែតដែលស្ថិតនៅក្នុងហេតុការណ៍អំឡុងពេលឃាតករបាញ់សម្លាប់លោកជាវិជានិងមជ្ឈដ្ឋាននានារួមទាំងគ្រួសាររបស់លោកបានអះអាងថាលោកប៊ុនសំណាងនិងលោកសុកសំអឿនគ្រាន់តែជាឃាតករសិប្បនិម្មិតប៉ុណ្ណោះមិនមែនជាឃាតករពិតនោះទេបន្ទាប់ពីឃុំខ្លួនអស់រយៈពេល8ឆ្នាំនោះតុលាការកំពូលបានសម្រេចឲ្យឃាតករសុបនិមិត្តទាំងពីររូបរួចផុតពីបទចោទឃាតកម្មកតុកជាមុនលើលោកជាវិជានិងដោះលែងពួកគាត់ឲ្យមានសេរីភាពវិញយ៉ាងណាអាជ្ញាធររដ្ឋមិនបានសងជំងឺចិត្តឲ្យលោកប៊ុនសំណាងនិងលោកសុកសំអឿនចំពោះការសម្រេចសេចក្តីខុសឲ្យពួកគាត់ជាប់ពន្ធនាគារ8ឆ្នាំនោះឡើយហើយបន្ទាប់ពីចេញពីគុកបុរសរងគ្រោះទាំងពីរនាក់បានបាក់ស្មារតីដោយមិនហ៊ាននិយាយអ្វីទាំងអស់ទាក់ទងនឹងរឿងនេះទីប្រឹក្សាគណៈបកកម្លាំងជាតិនិងជាមិត្តភ័ក្តិជិតស្និទ្ធនឹងលោកជាវិជាគឺលោករងឈុនប្រាប់វិសុអាស៊ីសេរីថារដ្ឋាភិបាលបង្កើតគណៈកម្មការស៊ើបអង្កេតគ្រាន់តែបង្ក្រប់កិច្ចនិងឲ្យល្អមើលដើម្បីបង្ហាញភ្នែកអន្តរជាតិប៉ុណ្ណោះ
លោកយល់ថាអាជ្ញាធរកម្ពុជាមានសមត្ថកិច្ចក្នុងការស្រាវជ្រាវនិងវែកមុខរកឃាតករយកមកផ្តន្ទាទោសតាមច្បាប់ប៉ុន្តែដោយសារឃាតកម្មនេះជាប់ពាក់ព័ន្ធនឹងមន្ត្រីដែលមានឋានៈនិងអំណាចធំចឹងហើយបានជាករណីឃាតកម្មលើលោកជាវិជាមកដល់ពេលនេះ20ឆ្នាំហើយនៅតែវែកមុខរកឃាតករនិងអ្នកនៅក្រោយខ្នងឃាតករយកមកផ្ដន្ទាទោសទៅតាមផ្លូវច្បាប់មិនបានទោះបីមានគណៈកម្មការក្តីក៏មិនអាចធ្វើការស្រាវជ្រាវរកឃាតករពិតនិងអ្នកនៅក្រោយខ្នងឃាតករបានដែរបាទអតីតស្នងការនគរបាលរាជធានីភ្នំពេញលោកហេងពៅធ្លាប់ប្រាប់កាសែតបរទេសមុនពេលលោកហ៊ុនសែនចាប់ខ្លួនលោកពីប្រទេសម៉ាឡេស៊ីនៅក្នុងខែធ្នូឆ្នាំ2006ថាអតីតអគ្គស្នងការនគរបាលជាតិលោកហុកឡង់ឌីបានបញ្ជាឲ្យចាប់ខ្លួនលោកប៊ុនសំណាងនិងលោកសុកសំអឿនឲ្យទទួលខុសត្រូវលើការសម្លាប់អតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាមកដល់ពេលនេះនៅមានចម្ងល់ជាច្រើនថាលោកហុកឡង់ឌីជាមនុស្សម្នាក់ដែលនៅពីក្រោយអំពើឃាតកម្មលើលោកជាវិជាឬមានអ្នកមានអំណាចផ្សេងទៀតឬយ៉ាងណានោះគណៈកម្មការស៊ើបអង្កេត9ឆ្នាំដែលបង្កើតឡើងដោយអតីតរដ្ឋាភិបាលលោកហ៊ុនសែនមិនទាន់បានបង្ហាញអ្វីទាំងអស់នោះជុំវិញរឿងឃាតកម្មលើមេដឹកនាំសហជីពលោកជាវិជានេះក្រុមអង្គការឃ្លាំមើលសិទ្ធិមនុស្សជាតិនិងអន្តរជាតិរិះគន់ថារដ្ឋាភិបាលលោកហ៊ុនសែនអាចមានជាប់ពាក់ព័ន្ធដោយផ្ទាល់ទៅនឹងករណីធ្វើឲ្យមានវប្បធម៌និទានភាពនៅក្នុងសង្គមកម្ពុជារហូតមកទល់សព្វថ្ងៃនេះខ្ញុំខណ្ឌលក្ខណាវុទ្ធុអាស៊ីសេរីបានលោកនាយកទីមេត្រីក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនសូមអរគុណបានលើកឡើងទីមិត្តរីតតងនឹងគុណភាពវិស័យសុខាភិបាលវិញប្រជាពលរដ្ឋលើកឡើងថាសេវាកម្មនឹងគុណភាពនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យតាមបណ្ដាខេត្តនានានៅមិនទាន់មានគុណភាពល្អទើបពួកគាត់ធ្វើដំណើរមកព្យាបាលជំងឺនៅមន្ទីរពេទ្យកន្ធៈបុប្ផាមន្ត្រីសង្គមស៊ីវិលថារដ្ឋាភិបាលគួរតែបង្ហាញឆន្ទៈពិតប្រាកដដើម្បីលើកកម្ពស់វិស័យសុខាភិបាលតាមបណ្ដាខេត្តដែលពលរដ្ឋកំពុងតែត្រូវការបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះដូចតទៅជារៀងរាល់ថ្ងៃឪពុកម្ដាយជាច្រើនអ្នកបាននាំកូនទៅព្យាបាលជំងឺនៅមន្ទីរពេទ្យកន្ធៈបុប្ផាដោយសារតែមន្ទីរពេទ្យនេះទទួលព្យាបាលជំងឺដោយមិនចុះប្រាក់ចំណាយការព្យាបាលវិញមានប្រសិទ្ធភាពជាងមន្ទីរពេទ្យរដ្ឋនិងឯកជនមួយចំនួនភ្នាក់ងារឪពុកម្ដាយដែលនាំកូនមកព្យាបាលជំងឺបានធ្វើដំណើរមកពីតាមបណ្ដាខេត្តដោយពួកគាត់ខ្លះជិះម៉ូតូខ្លះជិះកង់3និងខ្លះជិះរថយន្តឈ្នួលក៏មានមុននឹងគ្រូពេទ្យហៅកុមារព្យាបាលជំងឺឪពុកម្ដាយត្រូវចាប់លេខរងចាំគណៈកុមារតូចតូចត្រាច់យំអត់ដាច់ពលរដ្ឋមកពីខេត្តកំពង់ចាមលោកអែមវិចិត្រដែលរងចាំប្រពន្ធនិងកូននៅមុខមន្ទីរពេទ្យលើកឡើងថាកូនត្រីរបស់លោកចេះតែក្អួតដោយមិនដឹងពីមូលហេតុអស់រយៈពេល1អាទិត្យហើយជំងឺកូនត្រីរបស់លោកនៅតែមិនធូរស្បើយទោះបីជាលោកនាំកូនត្រីទៅព្យាបាលនៅមន្ទីរពេទ្យស្រុកកំណើតច្រើនកន្លែងក្តីលោកអែមវិចិត្រលើកឡើងថានេះមិនមែនជាលើកទី1នោះទេតែគ្រូសាររបស់លោកធ្វើដំណើរមករាជធានីភ្នំពេញដើម្បីព្យាបាលជំងឺលោកអែមវិចិត្រលើកឡើងថាគ្រូសាររបស់លោកមានទំនុកចិត្តលើពេទ្យរដ្ឋធំៗនៅរាជធានីភ្នំពេញដែលសាតែពេទ្យតាមមណ្ឌលឬពេទ្យបង្អែកខេត្តមិនមានឧបករណ៍គ្រប់គ្រាន់ហើយជួនកាលគ្រូពេទ្យបានរញ៉ាក់ជំងឺឲ្យទៅមន្ទីរពេទ្យផ្សេងទៀតដែលលើកហេតុផលថាពួកគាត់មិនមានលទ្ធភាពព្យាបាលយើងកក់ក្តៅថាបានមកពេទ្យហ្នឹងហើយតែបានដល់ពេទ្យធំអញ្ចឹងណាបាទកក់ក្តៅជាងតែជួនកាលយើងអាចហូបទៅជាអញ្ចឹងទៅដែលប្រពេលយើងហូបអត់ត្រូវយើងធ្ងន់តាមយើងមកអញ្ចឹងណាបាទបានយើងមកពេទ្យធំទៅហ្នឹងហើយបាទធ្លាប់មកតា
ពីមុនហ្នឹងហើយទាំងកូនតូចកូនស្រីនេះមកទៅយកឆ្នាំទៅត្រូវកបអញ្ចឹងណាពីច្រើនមន្ទីរពេទ្យគន្ធបុប្ផាអាចទទួលព្យាបាលកុមារចាប់ពី 50,000 នាក់ទៅដល់ 100,000 នាក់ក្នុងមួយខែនិងអាចវះកាត់កុមារយ៉ាងតិច 2,000 នាក់ជារៀងរាល់ខែចំណែកមន្ទីរពេទ្យជ័យវរ្ម័នទី7ឬគន្ធបុប្ផា3បានទទួលស្ត្រីមកពិនិត្យផ្ទៃពោះយ៉ាងតិចណាស់ 7,000 នាក់ក្នុងមួយខែនិងទទួលសម្រាកូនប្រមាណ 2,000 នាក់ក្នុងមួយខែពលរដ្ឋមកពីខេត្តកណ្ដាលលោកធូដេតលើកឡើងថាវិស័យសុខាភិបាលនៅតាមបណ្ដាខេត្តនៅមិនទាន់ប្រសើរដែលអាចឲ្យពលរដ្ឋមានទំនុកចិត្តបាននោះទេលោកធូដេតបន្តថាពលរដ្ឋព្យាបាលជំងឺនៅពេទ្យឯកជនត្រូវការចំណាយថវិកាច្រើនចំណាយការព្យាបាលនៅមន្ទីរពេទ្យរដ្ឋត្រូវតម្រូវឲ្យពលរដ្ឋរងចាំនិងបង់ប្រាក់ដូចគ្នាលោកធូដេតស្នើឲ្យរដ្ឋាភិបាលកែតម្រង់វិស័យសុខាភិបាលនៅតាមខេត្តនិងតំបន់ជនបទដើម្បីឲ្យពលរដ្ឋងាយស្រួលទៅព្យាបាលព្រោះការព្យាបាលនៅភ្នំពេញធ្វើឲ្យពលរដ្ឋចំណាយថវិកានិងពេលវេលាថាចង់មកពេទ្យប្រាក់ផានហ្នឹងវាសេវាកម្មឲ្យវាធូរថ្លៃអញ្ចឹងវាមិនសូវអស់ច្រើនទេធ្វើតាមចាស់ស្ដាយនេះដូចគ្នាវាមិនលើសគ្នាប្រមាណទេព្រោះថាពេទ្យរដ្ឋគេមានច្បាប់ទម្លាប់របស់គេអញ្ចឹងយើងត្រូវចាំតាមព្រោះមនុស្សវាមានច្រើនទៅពេទ្យឯកជនយើងទៅដល់គេមើលយើងភ្លាមភ្លាមហ្មងរដ្ឋាភិបាលនៅតែពុំទាន់មានលទ្ធភាពគ្រប់គ្រាន់ក្នុងការពង្រឹងវិស័យសុខាភិបាលនោះទេបើទោះបីជាសាធារណជនរិះគន់ថាវិស័យសុខាភិបាលថាជាវិស័យខ្វះការយកចិត្តទុកដាក់មានភាពយឺតយ៉ាវនិងពុំមានឧបករណ៍ពេទ្យគ្រប់គ្រាន់ក៏ដោយជាក់ស្ដែងថាវិការដែលក្រុងចំណាយលើវិស័យសុខាភិបាលក្នុងឆ្នាំ2024មានការកើនឡើងចំនួនជាង 60,000 លានរៀលឬជាង 1 លានដុល្លារប៉ុណ្ណោះកន្លងមករដ្ឋាភិបាលក៏បានអំពាវនាវដល់សាធារណជនឲ្យចូលរួមថាវិការដើម្បីសាងសង់មន្ទីរពេទ្យឬអគារពេទ្យមួយចំនួនក្នុងរាជធានីភ្នំពេញដូចជាអគារដែលចូលអភិវឌ្ឍនិងមន្ទីរពេទ្យកាឡាម៉ែតជាដើមប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអួយវុធីលើកឡើងថាមន្ទីរពេទ្យឬមជ្ឈមណ្ឌលសុខភាពនៅតាមបណ្ដាខេត្តពុំមានសម្ភារៈគ្រប់គ្រាន់ដើម្បីព្យាបាលពលរដ្ឋនៅឡើយទេហើយបញ្ហានេះបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ពលរដ្ឋដែលធ្វើដំណើរទៅភ្នំពេញតែទោះជាយ៉ាងណាលោកអួយវុធីថាបញ្ហានេះបានប៉ះពាល់ដល់ជីវភាពរបស់ពលរដ្ឋដែលពុំមានថវិកាដើម្បីឡើងមកទីក្រុងភ្នំពេញហើយមានពលរដ្ឋមួយចំនួនបានបាត់បង់ជីវិតដោយសារតែការបញ្ជូនមកព្យាបាលនៅភ្នំពេញនិងមួយទៀតដោយសារគាត់មិនមានទំនុកចិត្តតាមខេត្តដោយសារអីទីមួយគេហៅការព្យាបាលរបស់គ្រូពេទ្យដោយឆ្នាំព្យាបាលនៅតាមខេត្តហ្នឹងជួនកាលឆ្នាំវាមានឆ្នាំដែលមិនសុទ្ធហើយឆ្នាំដែលចូលមកកូប្រទេសបញ្ជូនទៅខេត្តហ្នឹងកន្លែងហ្នឹងឯងដែលធ្វើឲ្យគាត់បាត់បង់ជំនឿដោយសារឆ្នាំយើងវាគេហៅថាឆ្នាំវាមានតែរូបភាពឈ្មោះក៏ប៉ុន្តែលេបទៅវាអត់មានប្រសិទ្ធភាពវាអត់ FA កន្លែងហ្នឹងឯងដែលធ្វើឲ្យគាត់អត់ជាអត់ស្រួលខ្លួនអញ្ចឹងគាត់មករកពីគ្រូយោបល់ជំនឿនៅភ្នំពេញវិញបាទរបាយការណ៍របស់ក្រសួងសុខាភិបាលកាលពីឆ្នាំ2019ឲ្យដឹងថាគិតត្រឹមឆ្នាំ2018មន្ទីរពេទ្យជាតិមានចំនួន6កន្លែងមន្ទីរពេទ្យបង្អែកមានចំនួន109កន្លែងនិងមជ្ឈមណ្ឌលសុខភាពមានចំនួនជាង1000កន្លែងនិងមានមន្ត្រីរាជការសរុបជាង 20,000 នាក់វិសុវអសិសរីមិនអាចតាក់ទងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកឈៀងរានិងអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអៅវ៉ាន់ឌិនដើម្បីសាកសួរជំវិញរឿងនេះបានទេនៅថ្ងៃទី19ខែមករាទោះជាយ៉ាងណានាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតថ្លែងក្នុងពិធីដាក់សម្ពោធឲ្យប្រាស់ប្រាស់ជាផ្លូវការមន្ទីរពេទ្យជាតិដេជោសន្តិភាពកាលពីខែតុលាឆ្នាំ2023កន្លងទៅដោយលើកឡើងថារដ្ឋាភិបាលកំពុងអនុវត្តគោលនយោបាយដើម្បីលើកស្ទួយវិស័យសុខាភិបាលរួមមានទី1គឺវិធានការពង្រីកវិសាលភាពមូលនិធិសមធម៌សុខាភិបាលដល់គ្រួសារងាយរងអានិភ័យដល់490,000គ្រួសារឬជាង1,800,000នាក់និងវិធានការលើរបបសន្តិសុខសង្គមដោយវិភាគទានដល់អ្នកក្នុងបន្ទុកសមាជិកបសសជាង3,000,000នាក់ប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនូវសន្តិភាពលោកយងកំឯងមានប្រសាសន៍ថាមន្ទីរពេទ្យមួយចំនួនអាចកសាងទំនុកចិត្តពីពលរដ្ឋខ្មែរដូចជាមន្ទីរពេទ្យគន្ធបុប្ផាជាដើមលោកយងកំឯងថារដ្ឋាភិបាលគួរបង្ហាញឆន្ទៈពិតប្រាកដដល់ស្រ័យវិស័យសុខាភិបាលតាមបណ្ដាខេត្តដែលពលរដ្ឋកំពុងត្រូវការរដ្ឋាភិបាលទី1គឺត្រូវតែបង្រឹងគុណភាពសេវាយើងគិតមើលថាហេតុអីយើងគន្ធបុប្ផាជាធ្វើបានចោលហេតុអីមន្ទីរពេទ្យផ្សេងផ្សេងអត់ធ្វើបានតែយើងឲ្យដែរវិស័យសុខាភិបាលឬមន្ទីរពេទ្យរបស់យើងនៅចឹងតទៅទៀតឬក៏យើងធ្វើវាឲ្យមានជំនឿជាក់ដោយគន្ធបុប្ផាគន្ធបុប្ផាគឺទាំងការផ្ដល់សេវាទាំងអីហ្នឹងគឺបានលឿនទាន់ចិត្តហើយគ្រូពេទ្យអីគឺគេខ្នះខ្នាយបាទមិនបាច់ចាំទៅដើរទៅទឿនទេបាទគឺបានន័យថាពេទ្យគេទទួលខុសត្រូវពលរដ្ឋនិងសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលដាក់ចេញនូវវិធានការកែតម្រង់មន្ទីរពេទ្យ
នៅតាមបណ្ដាខេត្តឲ្យមានសេវាកម្មនិងគុណភាពឬប្រហាក់ប្រហែលនឹងមន្ទីរពេទ្យកន្ធៈបុប្ផាពលរដ្ឋលើកឡើងថាការពង្រឹងគុណភាពសុខាភិបាលនឹងធ្វើឲ្យពួកគាត់មានភាពកក់ក្ដៅនិងអាចព្យាបាលជំងឺទាន់ពេលវេលាខ្ញុំបាទជិតចំណាន Visual Society ប្រធានាទី Washingtonលោកអ្នកនាងជាទីមេត្រីស្ត្រីខ្មែរជាច្រើនអ្នកនៅតែរងគ្រោះដោយអំពើជួញដូរទៅប្រទេសចិនស្ត្រីរងគ្រោះមួយចំនួនបានរួចខ្លួនវិលមកកាន់ទឹកដីកំណើតវិញប៉ុន្តែភាគច្រើននៃស្ត្រីទាំងនោះមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរនិងបាក់ស្បាតដោយសាររងទារុណកម្មអំពើហិង្សាទាំងផ្លូវកាយនិងផ្លូវចិត្តពីគ្រួសារចិនមួយចំនួនតើត្រូវធ្វើបែបណាដើម្បីកុំឲ្យស្ត្រីជួបរឿងត្រូវគេបោកនិងជួញដូរព្រមទាំងរងអំពើហិង្សាបែបនេះក្នុងករណីស្ត្រីជួបរឿងបែបនេះតើអាចជួយសង្គ្រោះតាមរបៀបណាចំណែកលោកអ្នកនាងវិញគួរជួយបែបណាដែរនៅពេលដែលដឹងថាមានស្ត្រីខ្មែរណាម្នាក់កំពុងរងគ្រោះនៅក្នុងប្រទេសចិនក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារនេះលោកអ្នកនាងនឹងបានស្ដាប់កិច្ចពិភាក្សាអំពីរឿងនេះដែលមានការចូលរួមពីស្ត្រីរងគ្រោះនិងអ្នកធ្វើការងារជួយសង្គ្រោះស្ត្រីរងគ្រោះដោយអំពើជួញដូរទៅប្រទេសចិនលោកអ្នកនាងអាចបញ្ចេញមតិយោបល់ឬសួរសំណួរដោយដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងប្រអប់ comment នៃការផ្សាយរបស់វិទ្យុអាស៊ីសេរីចានៅលើ Facebook YouTube និង Telegram ចាក់ក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកអ្នកនាងវិញចាសសូមអរគុណបាទលោកនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយខ្ញុំបាទទីនសាករិយាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអេស៊ីសរ៉ៃផ្សាយតាមរលកធារកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 93.90 MHz ស្មើនឹងកម្ពស់32ម៉ែត្រនិងប៉ុស SW 11.85 MHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស SW 93.30 MHz ស្មើនឹងកម្ពស់32ម៉ែត្រប៉ុស SW 11.88 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិងប៉ុស SW 15.15 MHz ស្មើនឹងកម្ពស់20ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់និងទស្សនាការផ្សាយផ្ទាល់នៅលើគេហទំព័រ Visu Azisari តាមរយៈអាសយដ្ឋាន rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកនាងផ្ទាល់សូមអញ្ជើញលោកអ្នកនាងដំឡើងកម្មវិធីវិទ្យុអាស៊ីសេរីនៅលើទូរស័ព្ទដៃរបស់លោកអ្នកនាងឬស្វែងរកវិទ្យុអាស៊ីសេរីនៅលើ YouTube ឬ Facebook ដោយស្វែងរកពាក្យថាវិទ្យុអាស៊ីសេរីឬ RFA ខ្មែរសូមលោកអ្នកនាងចុច Like Follow និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗតាមហេតុការណ៍នឹងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយ